បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលណាខ្ញុំលើកយកអត្ថបទនូវព័ត៌មានមកស្ដីអំពីបាទតារាកំ plaign បាទជើងចាស់គឺលោកពូកុយបាទមកជម្រាបជូនដែលមានចំណងជើងថាស្អាតមិនណយទេកូនស្រីតារាកំ plaign នេះកុយមុខមាត់ស្រស់ស្អាតណាស់ធ្វើឲ្យមហាជនលន់មាត់ថាបាទមុនចូលទស្សនានឹងតាមដាននៅអត្តបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទតារាកំ plaign ជើងចាស់ដ៏មានប្រជាប្រិយភាពនិងល្បីឈ្មោះពេញប្រទេសលោកដួងជីហៅកុយហៅនេះកុយដែលទទួលបានការកោតសរសើរយ៉ាងខ្លាំងពីសំណាក់មហាជននិងអ្នកគាំទ្រជាពិសេសគឺ Friend Friend តែម្ដងតារាកំ plaign រូបនេះទោះបីជាវ័យរៀងចាស់បន្តិចមែនតែតារាកំ plaign ជើងចាស់រូបនេះនៅតែចេញទៅសម្ដែងល្ខោនតាមបណ្ដាខេត្តនានាដើម្បីផ្គត់ផ្គង់ក្រុមគ្រួសារដោយឡែកតារាកំ plaign រូបនេះក៏បានបង្ហាញរូបកូនស្រីសំណាប់ចិត្តដែលស្រស់ស្អាតមិនចាញ់តារាហើយកំពុងតែមានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនរូបភាពកូនស្រីលោកដួងជីហៅលីកុយកំពុងតែទទួលមានការចាប់អារម្មណ៍ពីសំណាក់មហាជនក៏ដូចជាមិត្តភ័ក្តិជាច្រើនលេងបណ្ដាញសង្គមព្រោះថាគោរូបភាពនីមួយនីមួយពិតជាស្រស់ស្អាតណាស់រូបរាងឡើងស្រឡូនមុខមាត់គួរឲ្យទាក់ទាញសម្បុរសស្អាតគួរឲ្យស្រឡាញ់ខ្លាំងណាស់បាទលោកនេះលោកនេះកុយបាទបានបង្ហាញបាទកូនស្រីសម្រាប់ចិត្តរបស់គាត់បាទមានរូបរាងមកស្រស់ស្អាតតែម្ដងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននៅព័ត៌មានមកសូមអរគុណនិងសូមជម្រាបលា